នេះហើយដែលផ្ដល់កម្លាំងចិត្តកម្លាំងជីវិតឲ្យបងសាងអំពើល្អអូនគឺជាសន្សើមត្រួយស្នាយបងបងអាក្រក់ឬល្អប្រួងតែអូនបើអូនមានគេបងមានតែទឹកភ្នែកស្រក់មកបំបាច់ហើយធូរនីអោលុងកប់ក្នុងសឹងមុតខ្លាយជាផេងផងលោកីសុខសូនព្រោះអូនក្បត់បងអូនព្រមនៅក្បែរនៅថែបងគូគប់ហឹងរតីលោកនេះមានន័យមានអ្វីលួងចិត្តបងកំដរជីវិតឲ្យចិត្តផុតទុក្ខសៅសម្ងាត់ចាប់ប្រមាណអាចគិតបានបន្តែកំភ្លេចអសោះណានៅមានអាវុធសម្ងាត់មួយពណ៌ខ្មៅឯងអាចគិតទៅរួចទេបានគ្រាន់បើចាត់ការយើងមកចុះឯងកំភ្លេចថាពេលយប់ខ្មៅងឹតអាវុធសម្ងាត់ពណ៌ខ្មៅឯងមើលឃើញទេយើងចង់ស្គាល់អាវុធទី4របស់ឯងឯងគិតទៅណាមួយរួចទេអាវុធទី4របស់ឯងនេះគឺនៅក្នុងដៃរបស់យើងនេះតែម្ដងណាណាឯងឃើញទេអាយជាណាអាយភ្លេចហើយលោកសៀវហ្វុងដល់ល្បីនៅក្នុងលោកនេះសំឡេងដូចជាចេញមកពីខាងលើមកដូចជាខាងលើមែនហ្នឹងលោកលោកម្ចាស់ស្រាលោកម្ចាស់យកមកដល់ហើយលោកម្ចាស់សម្រាប់7យប់7ថ្ងៃមិនឃើញចេញមកសោះតើលោកម្ចាស់មានសុខភាពល្អទេមកក៏ហំដូចជាមិនឃើញមានបញ្ហាអីតលអសោះហើយតើមែនទេអត់ឃើញអីតលអសោះហើយអាយស្មានតែយើងដេកស្លាប់នៅកន្លែងនេះមែនទេកុំបារម្ភការពិចិត្រមុននោះយើងបានទទួលកម្មពីលម្បាច់ច្រើនណាស់
ជានេះបើសិនស្រាប់តែក្នុងពេលនេះយើងមិនអត់ចិត្តតទៅសោះហើយដូច្នេះហើយពេលវេលារស់របស់យើងមានច្រើននេះជាស្រារបស់លោកបានទេមិនឯទេយើងចូលចិត្តផឹករបៀបនេះណាឯងទៅវិញចុះអូយអូយដែលរបៀបនេះខ្ញុំហាក់ដូចជាចូលទៅក្នុងឋានរស់យ៉ាងចឹងណាតែបើសិនតែនឹងខ្លួនឡើងវិញនោះវាជាសំណាងល្អរបស់ខ្ញុំគួរតែជប់លៀងស្រានេះគឺទុកថាជប់លៀងខ្ញុំដឹងខ្លួនឡើងវិញទៅចុះនេះគេហៅថាស្រាផ្ដោតព្រលឹងនេះគឺជារឿងល្អបំផុតអាយយល់យ៉ាងម៉េចដែរអឺបាទបាទខ្ញុំយកមកប៉ានជូនលោកទៀតក៏បានដែរអេអាយយល់ថាយើងគឺជាអ្នកប្រមឹកទេដូចប៉ុន្តែដូចជាមិនមែនទេខ្ញុំជាអ្នកប្រមឹកម្យ៉ាងទៀតគឺជាអ្នកប្រមឹកដែលចូលចិត្តស្រីទៀតផងអ្នកម្ដាយយកស្រាមកខ្ញុំមកបាទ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 ហាខាងក្រៅដូចជាបើកបលល្បែងអញ្ចឹងថ្លង់សឹងស្លាប់ទៅហើយអូលោកសម្រាប់7ថ្ងៃ7យប់នៅតែមិនគ្រប់គ្រាន់ទៀតមែនទេដល់បើយើងលេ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 អ្នកទាំងអស់គ្នាស្ងៀមមើលគេរកការល្អយ៉ាងនេះអ្នកទាំងអស់គ្នានាំគ្នាលេលបែងនៅទីនេះដូចជាមិនសមទេហឹមម្យ៉ាងទៀតលេលបែងថ្លង់សឹងស្លាប់រំខានអ្នកដតីមិនមែនជារឿងល្អទេអ្នកទាំងអស់គ្នាមិនត្រូវលេលបែងស៊ីសងនៅទីនេះទេណានាំខុសអនាគតតាគេជាណានោះណាស់កលដែរហ្នឹងហេអុយអាយជាណាអាយមានរឿងអីឈឺឆ្អែរឿងរបស់យើងប៉ុន្មានឈឺឆ្អែររឿងរបស់យើងបានពួកអាយស្គាល់ទេយើងគឺលោកសៀវផងហឹមលោកសៀវផងជាណាអាយស្គាល់ទេអត់ស្គាល់ទេយើងប្រលូកក្នុងពិភពគុនយូរហើយដូចជាមិនដែលស្គាល់ឈ្មោះរបស់ឯងទេប្រាប់ឯងប្រកាសជាមិនស្គាល់មនុស្សក៏ប៉ិចកប៉ុកដូចយើងអញ្ចឹងទេប៉ុន្តែប៉ុន្តែយ៉ាងម៉េចມັນយូរប្រហែលយើងល្បីឈ្មោះក្នុងពិភពគុនអ្នកណាក៏ស្គាល់ដែរគួរអត់សំណើចមែនហើយມັນគួរគេនិយាយអញ្ចឹងតោះអោះអាចកុំខ្វល់រឿងគេយើងនាំគ្នាលេងតទៀតចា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 ដល់ដែរចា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 ដល់ដែរចាហើយដល់ដែរបើកហ៊ឹមហ៊ឹមអាយធ្វើអីខ្ញុំគិតថាកំលែងល្បែងទៀតអីលោកមានដឹងទេមានគ្រួសារជាច្រើនបែកបាក់ស្លាប់រស់ប្រពន្ធកូនព្រោះតែល្បែងអស់នេះហើយដូច្នេះហើយកំលែងអីល្អជាងបានហើយបានហើយយើងលេងល្បែងមានអ្វីតាក់ទងជាមួយនឹងឯងអាចជាឆ្អែករឿងរបស់យើងហ៎វាជាការពិតណាស់ពួកឯងបែកបាក់ប្រពន្ធកូនគ្មានតាក់ទងអីជាមួយនឹងខ្ញុំទេប៉ុន្តែពួកឯងលេងល្បែងនៅទីនេះវាប៉ះពាល់ដល់ខ្ញុំហ៊ឹមអាយចង់យ៉ាងម៉េចការពុតយើងនៅខាងលើដេកលក់យ៉ាងស្រួលពួកអាយស្រីលោឡាងនៅទីនេះធ្វើឲ្យយើងនឹងដេកមិនលក់តតសោះបាននេះថារំខានខ្ញុំណាដូច្នេះហើយអាយឈប់លេងទៅល្អជាងហេយើងលេងល្បែងជារឿងរបស់យើងអាយដេកស្អីដេកទៅបើថ្លង់អាយទៅតែទៅវាជាការពុតណារកក្រែណាដែលខ្ញុំដេកស្រួលនោះវាមិនងាយទេនៅទីនេះមានក្រែដេកលក់ស្រួលគឺពិតជាមិនងាយមែនហ្នឹងណាដឹងទេហេបានសិនចង់ភ្នាល់គ្នាជាមួយនឹងខ្ញុំទៅកន្លែងផ្សេងចុះកុំរំខានខ្ញុំដែរអសោះណាពិតចោតបានការមែនយកដៃចេញហ៎មើលទៅពួកឯងមិនប្រន់ស្ដាប់ខ្ញុំទេមែនទេអញកុំជឿឆារឿងយើងបានដែរទេណាអូអញចេះវិជ្ជាគុណណាមើលទៅចង់ឲ្យពួកឯងឈប់លេងគឺមានតែមធ្យោបាយមួយទេគឺមានតែធ្វើអញ្ចឹងWe'll be right back.
ៅពួកឯងទាំងអស់គ្នាចាញ់ហើយគួរតែចាញ់ចេញពីទីនេះកុំនៅទីនេះទៀតណែអាយ៉ាណែនេះគឺជារបស់លោកហើយអើយលោកអាលោកពិតជាប្រកែអស់ចាយមែនហើយឯងយកទៅចុះណោះចុះទៅចាំចាស់អស់ចាមែនមែនលោកម្ចាស់ថ្ងៃក្រោយជួបគ្នាណាលោកម្ចាស់ថ្ងៃក្រោយមកកំខានឲ្យសោះណាលោកម្ចាស់មកទៀតណាអើយដាក់ទៀននេះខ្ញុំផងលោកអើយដាក់ទៀននេះខ្ញុំផងចាំដាក់ទៀននេះខ្ញុំផងទៅលោកម្ចាស់ដាក់ទៀននេះខ្ញុំផងលោកអើយដាក់ទៀននេះខ្ញុំផងដាក់ទៀននេះខ្ញុំផងលោកអើយលោកម្ចាស់ដាក់ទៀនខ្ញុំផងទៅលោកម្ចាស់ដាក់ទៀនខ្ញុំផងលោកម្ចាស់ខ្ញុំផងលោកម្ចាស់លោកម្ចាស់ដាក់ទៀនខ្ញុំផងទៅអរខ្ញុំមកខ្ញុំអរគុណហើយហើយពួកឯងយល់ចែកគ្នាចាស់ចុះណាខ្ញុំមកខ្ញុំមកខ្ញុំអរអ្នកអរខ្ញុំមកខ្ញុំរបស់ខ្ញុំរបស់ខ្ញុំតើរបស់ខ្ញុំតើព្រោះប្រាក់នេះមិនគួរណាធ្វើអញ្ចឹងទេវាគ្មាននៃអីសោះខ្ញុំអរខ្ញុំមកលាសៀនលាសៀនពុកមនុស្សមកថាឲ្យប្រើกระดาษប្រាក់ខ្លាំងខ្លាយផងឈប់សិនមាញ់មិញនេះមាញ់មិញនេះខ្ញុំមិនចាំបាយប្រកាយទេឯងចង់រត់ក៏រត់ទៅណាមិនបានដែរអូកាប៉ុណ្ណឹងគឺកពុលសន្តិសុខទាំងពីរស្ដាប់ខ្ញុំសិនណាបានប្រាប់មាញ់មិញនោះគឺខ្ញុំបានទៅក្នុងបងលបាយនោះទេប៉ិនឬមិនប៉ិនតែសួរគេទៅចោះគ្មានតែតូនខ្ញុំឡើយសក់ទៅទៅស្លាសុកជាមួយយើងនឹងគង់តែដឹងខុសត្រូវជាមិនខានទេណាទីនេះគ្មានបងលបាយទេវ៉ៃហើយឈប់សិនអ្នកទៅពីថាទីនេះគ្មានបងលបាយទេមកតាមខ្ញុំមកគង់តែដឹងជាមិនខានឡើយអើផាមកយើងផាណែតែក្តៅក្តៅសំជើញសំជើញអស់ជើញផាណនៅកន្លែងណាមាញ់មាញ់នៅទីនេះញ៉ាំអមណាបាទបាទមានការអីទៀតអ្នកបំរើមាញ់មិញទៅណាហើយនោះអ្នកបំរើណាទៅនោះអ្នកបំរើមាញ់មិញហ្នឹងទៅណាអូសំតោអ្នកប្រុសទីនេះមានតែអ្នកបំរើពួកខ្ញុំគ្មានអ្នកបំរើផ្សេងនោះទេណាថាម៉េចហ្នឹងអាយមានអ្វីចង់និយាយទេទៅស្លាប់ទៅជាមួយយើងឆាប់ឡើងឈប់សិនអ្នកទាំងអស់គ្នាធ្វើអ្វីគ្រប់យ៉ាងគឺព្រោះចង់ចាប់ខ្លួនខ្ញុំហ្នឹងណាលោកសៀវហ្វុងមនុស្សស្មាតឯប្រកាយយ៉ាងនេះគួរឲ្យសរសើរមែនទែនហ្មងមនុស្សកប៉ិចកប៉ុកដូចខ្ញុំមានអ្វីគួរអស្ចារ្យទៅការពិតផ្ទាំងសំណាក់នេះគឺគ្រាន់តែជាអន្ទាក់របស់អ្នកទាំងអស់គ្នាដែលចាប់ខ្លួនខ្ញុំតែប៉ុណ្ណោះតាមមែនទេពេលនេះទៅឬក៏មិនទៅមិនមែនសាច់ទៅលើឯងនោះទេបើមិនស្រាញ់លើខ្ញុំបានទៅជាមួយពលលោកក៏មិនអីដែរជួយផងលួយជួយផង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 ជួយខ្ញុំផងជួយផងជួយខ្ញុំផងជួយខ្ញុំផងជួយផងជួយខ្ញុំផងជួយខ្ញុំផងជួយខ្ញុំផងណែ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 អ្នកទាំងអស់គ្នាតាមពិតខ្ញុំមិនដឹងអ្នកទាំងអស់គ្នាខ្លាំងណាស់ក៏ប៉ុន្តែខ្ញុំក៏មានវាសនាដូចជាអ្នកទាំងអស់គ្នាចឹងដែរគឺមនុស្សល្អគឺត្រូវគេចាំខ្លួនមានចានតែឆាប់ឡើងជួយផងជួយផងជួយផងអ្នកប្រុសជួយផងអ្នកប្រុសជួយពួកខ្ញុំផងអ្នកប្រុសជួយខ្ញុំផងអ្នកប្រុសជួយខ្ញុំផង
ឯងមើលទៅមើលមនុស្សដែលត្រូវការគេមកឯងគឺលោកសៀវហ្វុងឯងអត់ស្គាល់លោកសៀវហ្វុងទេខ្ញុំប្រកាសជាអត់ស្គាល់ទេបើចាស់ឯងចង់ជួបគេធ្វើអីមិនស្គាល់ជួបគេមិនបានទេមែននេះពីប្រាមនុស្សដែលឯងត្រូវការជួបខ្ញុំរកឃើញហើយសារភាពភ្លាមមើលយើងគ្មានអ្វីគួរឲ្យនិយាយទេយើងចង់ឲ្យគេមកព្រោះតែចង់ឲ្យគេរកយុត្តិធម៌ឲ្យយើងតែប៉ុណ្ណោះយើងបាននិយាយហើយកុំឲ្យយើងដាក់ទណ្ឌកម្មលើឯងទៀតសូមកុំរំអីណាអ្វីដែលយើងនិយាយចប់ហើយម្យ៉ាងទៀតឲ្យចង់យ៉ាងម៉េចម្យ៉ាងទៀតបើយើងចង់ចេញពីទីនេះតើពួកឯងចង់ចាប់យើងបានដែរទេអចេញធិញបច្ចុប្បន្នចាមែនធ្វើបាត់តែខ្ញុំមិនស្គាល់លោកតែខ្ញុំស្គាល់ឈ្មោះរបស់លោកយូហើយមនុស្សស្មានថាលោកចៅធិញកាពិគណិតទីនេះសោះចៅធិញឲ្យចង់រត់ចេញពីគុកមែនទេកូននីមួយនីមួយយើងស្គាល់ភូមិសាស្ត្រច្បាស់លាស់ណាស់បើយើងចង់រត់យើងរត់យូហើយយើងមិនចាំបាច់រងចាំដល់ពេលនេះទេឯងដឹងហើយនៅណែណែអេខ្ញុំមានការទៅតាមចៅធិញក៏ប៉ុន្តែមិនមែននៅកន្លែងដែលខ្វះការគួរសមអញ្ចឹងទេខ្ញុំលាទៅវិញហើយជប់សិនឯងទៅណាមិនបានទេអត់ខ្ញុំនឹងធ្វើឲ្យទៀតគាត់ចង់ជួបខ្ញុំឲ្យលើជួបហើយតាមានអ្វីគួរនិយាយខ្ញុំនៅទីនេះអត់ប្រយោជន៍នេះទេអីបានជាយើងឲ្យឯងមកកាន់ទីនេះទេណាបើតាខ្ញុំស្មានលោកប្រហែលជាចង់ចែកលេងជាមួយខ្ញុំហើយទេឯងយល់ខុសហើយគុកនេះតាមពិតឯងក៏ធ្លាប់ស្គាល់ដែរតែមែនទេមិនទេមក